มีทุนหน้าฉน้ำจัดปรามปีหายมารามูลนี้สลายจีดอันนั้นสมดักได้จูบโดชีวิตสมัครพูระบอบอับลังฉลองแดนต่อสู้ភាពពួងព្រួជាតិសាសនាសាមគ្គីចលនាប្រណាសេពីធ្នូមាគីត្រឹមត្រូវនៅស្នួលជើងដូយកជីវិតបដូររំដោះទឹកដីពីមករាឆ្នាំ79ខ្មែររួងរួញខ្លួនពីគុកអាងបជ័យខ្មែរលែងអត់ឃ្លានមានសិទ្ធិសេរីខ្មែរទាំងប្រុងស្រីជុំញាតគ្រួសារយោបាយឈ្នះឈ្នះដែរជាងដែរជួសន្តិភាពពេញពលផ្ដោគ្រប់ហេតុផលមោទកម្មភាពណាស់ខ្មែរចេះផ្សះផ្សាចប់សងត្រៀមស្ដារគឿនសេដ្ឋកិច្ចជាតិមករាឆ្នាំ79ខ្មែររួងរួញខ្លួនពីគុកអាវជ័យខ្មែរលែងអត់ឃ្លានមានសិទ្ធិសេរីខ្មែរទាំងប្រុងស្រីជុំញាតគ្រួសារនយោបាយឈ្នះឈ្នះដែរជាងដែរជួសន្តិភាពពេញពលផ្ដោគ្រប់ហេតុផលមោទកម្មភាពណាស់ខ្មែរចេះផ្សះផ្សាចប់សងត្រៀមស្ដារគឿនសេដ្ឋកិច្ចជាតិឧបត្ថម្ភធំដោយក្រុមហ៊ុនជីបម៉ុងគ្រុបសហការឧបត្ថម្ភដោយសាកសិផលធម្មជាតិលេងនវត្រាកសិផលជាតិគិតសុខភាពជាចម្បងជាងស៊ីមញូស៊ីកសេនធ័រនាំចូលផ្ដាច់មុខម៉ាកយ៉ាម៉ាហានិងម៉ាកល្បីល្បីលំដាប់ថ្នាក់ពិភពលោកជាច្រើនទៀតផលិតផលសុទ្ធតម្លៃសមរម្យការទទួលខុសត្រូវខ្ពស់ជាងស៊ីមញូស៊ីកសេនធ័រ